រដ្ឋលេខាធិការជិះទីមត្រីសម្តេចពិជ័យសេនាទីបាញ់អព្ភនាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃអង្គារទី9ខែវិច្ឆិកាឆ្នាំ2021នេះបានរៀបចំពិធីក្រុងពេលីអាកាទីស្ដីការក្រសួងការបរទេសថ្មីមុនថ្ងៃសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពសម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជា សម្ដេចពិជ័យសេនាធិបតីបាញ់ឧបនិជ្រោបមន្ត្រីរដ្ឋមន្ត្រីក្រសួងកាពីជាតិនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021បានរៀបចំធ្វើពិធីក្រុងពលីអគារទីស្ដីការក្រសួងកាពីជាតិថ្មីដែលត្រូវកសាងបានរួចរាល់ គូចំរៀបថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងពិធីសម្ពោធដាក់ឲ្យប្រប្រើប្រាស់អគារទីស្តីការក្រសួងរៀបចំដណ្ដីនគរូបនីយកម្មនិងសម្ណងជាផ្លូវការនាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021បានថ្លែងថានឹងយកនៅថ្ងៃទី29ខែធ្នូដែលជាគូខប 23ឆ្នាំក្នុងការបិទបញ្ចប់ភ្លើងសង្គ្រាមនោះសម្ពោធដាក់អើប្រើប្រាស់អាគាររដ្ឋបាលនិងសាលប្រជុំទីស្តីការក្រសួងកាភិជ្ជកម្មថ្មីអាគាររដ្ឋបាលនិងសាលប្រជុំទីស្តីការក្រសួងកាភិជ្ជកម្មថ្មី បានបើកការរដ្ឋឋានសងសងកាលពីថ្ងៃទី30ខែមិថុនាឆ្នាំ2018ក្រមអធិបតេយភាពសម្ដេចពេជ័យសេនាដែលតាមគម្រោងផានការសងសងមានរយៈពេល36ខែនឹងបំចប់ការរដ្ឋឋាននៅថ្ងៃទី30ខែមិថុនាឆ្នាំ2021ដោយសារវិបត្តិ COVID-19 ការសងសងត្រូវបានស្នើសុំពន្យារកិច្ចសន្យារយៈពេល4ខែដូច្នេះការរដ្ឋឋានត្រូវពន្យាររហូតដល់ថ្ងៃទី30ខែតុលាឆ្នាំ2020 21តើបានបញ្ចប់សូមបញ្ជាក់ថាអគាររដ្ឋបាលសាលាប្រជុំទីស្តីការក្រសួងកាភិជ្ជកម្មដែលបានសាងសង់នេះមានទតឹងប្រវែង28ម៉ែត្របណ្ដាយប្រវែង191ម៉ែត្រកម្ពស់32ម៉ែត្រនិងមានចំណតរថយន្តនៅជាន់ក្រោមដៃមួយជាន់ដែលអាចចតរថយន្តបានចំនួន150គ្រឿងក្នុងអគាររដ្ឋបាលទីស្តីការក្រសួងកាភិជ្ជកម្មនេះបានរៀបចំទីកណ្តាលទទួលបដិសន្តានគិច្ចបੰដាប្រតិភូថ្នាក់ ជាតិនិងអន្តរជាតិធ្វើពិធីត្រួតពលកងពិសេសកងត្រែទ័ពនៅក្នុងអាគារពេលមានភ្លៀងធ្លាក់ក្រៅពីនេះមានរៀបចំជាបន្ទប់ប្រជុំតូចធំរៀបចំជាបន្ទប់សាវនាកាតូចធំរៀបចំទីធ្លាសន្និសិទកាសែតនិងសាលប្រជុំធំមួយដែលមានសមត្ថភាពអាចទទួលអ្នកចូលរួមប្រជុំបាន1000នាក់សម្រាប់ការប្រជុំថ្នាក់ជាតិនិងអន្តរជាតិផងដែរ